ងថាត់ក្នុងចិត្តខ្ញុំជាឋានសួគ៌សុខអភិរម្យតាមតាមសុខុមដែលខ្ញុំស្នេហាទាំងឡាយសំសាយគុណធាគឺជាគ្រឿងអលង្ការមករចនាសម្រស់កងផងស្រមៃដូចថិតនាឋានខេណោនារីភូមិឋានបងតុបតែងលំអដោយកងោកពេលនឹងគុំមាល់ពុំសែនសមគ្រឿងធំសង្វែងរលឹបរលងទាំងភពផងដូចតែនរជួបចិត្តកយគុណអរុណរៀងរៀងទូកមីដេដាំងកំរប្រទេសទឹកភាពមកប្រភៃជួបចិត្តកយគុណសាយុនសម័យប្រឡប់រលិញចាំងរស្មីដូចពេជ្រឆ្នៃរាញ់ចំណាមានរីអានឹងថ្មីថ្មីអញ្ចឹងបែបធាត់ធាត់អូអានឹងការអញ្ចឹងអានេះតដៃតដៃជាប់បាច់ដៃដែរបាន1គីឡូអីបាទបាន1 2គីឡូហ៎បាន2គីឡូដែរអូតែយូរបានម្ដងម្ដងបាទក្រាមមើលមកពេកក្នុងមួយថ្ងៃបងរោបានហ្មងបងដល់យើងបានដល់10ជាង10000អញ្ចឹងបាទថ្ងៃណាម្ដងណា30000បាទអូនោះបងក៏បានអីមកទៀតបានអត់បងក្នុងបានតិចដែរអូខេនេះវិធីចងបងប្អូនអត់ចេះចងនឹងគៀបដៃដាច់ដៃមិនយាយទេដល់លោកណានទៀតអស់ក្នុងមួយថ្ងៃមិញបងថាបានប៉ុន្មានបង40000 20000អញ្ចឹងបានដែរបានអត់បានរងថ្ងៃទេបានជួយការបានតិចជួយការបានច្រើនបាទយកតាមអទៀងទឹកខូចហ្នឹងបានតិចហ្នឹងបាទបាទនេះគឺធីចងបាទបាទឡើងដល់រៀនអញ្ចឹងបាទជាបាយបាត់ក៏សឡៅពីនេះទៅថ្ងៃហ៎បងទៅដល់ខែបាន5ទីអញ្ចឹងតាមថ្មដល់រហូតតាមកងកាំងអញ្ចឹងមិនមានអញ្ចឹងមិនថាក្តាមកងកាំងមានផលប្រយោជន៍ច្រើនណាស់ខ្ញុំសូមមេត្តាបងប្អូនខ្ញុំកាត់បន្តិចបំផ្លាញចោលអីអ្នកគុកឲ្យបងប្អូនជាភាសាអ្នកដោយគាត់អីគេនេះគឺជាមុខរបរគាត់មួយណាអញ្ចឹងមិនថាយើងស្ដាយវាងាយណាដកអានេះមិនងាយធំទេដើមហ្នឹងហ៎បងអាដើមហ្នឹងមកពីកំពង់សោមមកដល់នេះហៅពេលប្រហែល5ម៉ោងហើយដែរបាទបងមានឈ្មោះអីគេដែរបងឈ្មោះលូតបាទលូតអាយុប៉ុន្មានដែរបងមានអាយុប៉ុន្មានដែរ23 ឆ្នាំហើយមិញគាត់ត្រូវជាម៉េចបងអូនបកកើត
អូបាទចឹងខំរោនឹងដើម្បីជីវភាពចឹងទៅបងអត់ទៅក្នុងចិត្តជីវិតបានក្តាមទៀតហើយពីបងប្រុសណាជីវិតប្រតស៊ូពីអ្នកបងប្អូនសុភីទាំងឡាយសំសាយគុណធាគឺជាគ្រឿងអលង្ការមករចនាសម្រស់កោះផងដោយថិតនាឋានខេណោនារីភូមិឋានបោតបតែងលំអដោយកងោកពេលនឹងពូទុំលើកមាលទុំសែនសមគ្រឿងធំសង់វែងរលឹបរលំទាំងភូមិដោយតែណោចិត្តកោយគុណអរុណរៀងរៀងទូកមីដេដាំងកំរោប្រទេសទឹកទៀតមកប្រភ័យកតាមបោះល្អល្អលេខមួយធំជាតិប្រេកនៅខាងក្រោយនេះអូប្រឡប់រលិញចាំងរះស្មីដូចពេជ្រឆ្នៃរាញ់ចំណាអមជាតិប៉ាត់ប៉ាត់មកប្រេកប្រេកនេះអត់មានមានស្មោះខ្លះលៀងពាក់ក្លីអៅស្ដាងសង្ហាខ្យល់ផាត់មកប៉ះកាយាគប់នេត្រាបុប្ផាកោះខំស្ដីបងប្អូនថ្ងៃនេះយើងធ្វើដំណើរទស្សនកិច្ចរបស់សិស្សទស្សនកិច្ចមកមើលដើមកោងកាងដែលជាដើមកោងកាងធម្មជាតិកម្របានឃើញមិនមែនកម្របានឃើញសម្បូរមិនដែរគាត់ថាយើងឃើញធម្មជាតិពិតៗហើយនៅទីនេះសាណាមានក្តាមអតែខ្ញុំបានបង្ហាញទៅដល់បងប្អូនបាត់បាញ់មិញនេះគឺសិតតែយកពីដើមកោងកាងនេះទៅតែតែកុំរប្រទៀងទៅទៅទៀតមកប្រពៃជួបចិត្តកុយគុណសាយុនសម័យប្រឡប់រលិញចាំងរះស្មីដូចពេជ្រឆ្នៃរាញ់ចំណានារីស្លៀកពាក់ឆ្លោះពូបាទបងប្អូនខ្ញុំចង់បង្ហាញពីដើមកោងកាងបាទអាតូចមួយនេះជាក់ស្ដែងប្រហែលជា2ខែទេបាទវាទំធ្លាក់មកធ្លាក់មកដោតនឹងដីហ្នឹងគឺអាយុកាលវាប្រហែល2ខែតាមអ្វីដែលខ្ញុំហ្នឹងបន្ទាប់មកនេះមួយឆ្នាំជាងគេឡើងបានប៉ុណ្ណេះមួយឆ្នាំជាងបាទចឹងវាដកលឿនគួសមប៉ុន្តែមើលទៅដូចជាមិនយូរដូចជាអាមិនលឿនដូចជាដើមឈើរឿងតដីទៀតបាទកោងកាងវារៀងយូរតិចមួយឆ្នាំជាងបានប៉ុណ្ណឹង5ឆ្នាំបងប្អូនបាទសូមបង្ហាញ5ឆ្នាំគឺបានប៉ុណ្ណេះ5ទៅ6ឆ្នាំបាទគឺប៉ុណ្ណឹងចឹង
ដើមកោងកាងគឺជាដើមឈើគេហៅថាដើមឈើលិចទឹកគឺកម្រប្រភេទកម្រហើយដើមនេះគឺមានគេហៅថាគ្រប់ចម្រុះសត្វចង់និយាយថាសត្វដែលនៅក្នុងទឹកវាមានទាំងធាងមានទាំងក្តាមមានទាំងគៀដែលវាកកកាននៅក្នុងឫសអីវានឹងគឺធ្វើឲ្យចង់និយាយថានៅតំបន់នេះគឺមានគ្រប់មានទាំងគៀមានគ្រប់បែបយ៉ាងគេហៅថាគ្រឿងសមុទ្របាទគ្រឿងសមុទ្រព្រៃអញ្ចឹងវាជាវាប្រភេទជាដើមឈើដែលគេហៅថាជួយមើលទប់ដីហើយនៅមានជីវៈចម្រុះគ្រប់ប្រភេទដើមឈើនេះគឺមានផលប្រយោជន៍ច្រើនណាស់បងប្អូនបាទកោងកាងអញ្ចឹងសូមថែរក្សាទាំងអស់គ្នាទុកថ្ងៃក្រោយអ្នកដូចជាស្ដែងដូចខ្ញុំបានជម្រាបទៅខាងក្រោមមិញហ្នឹងបាទគឺវាជួយបានច្រើនអញ្ចឹងចូលរួមអភិរក្សទាំងអស់គ្នាបាទអរគុណ